អ្វីដែលខ្ញុំចង់និយាយនៅថ្ងៃនេះថារ៉ាស៊ូលុលឡោះអ៊ីសឡាឡោះអាឡៃហ៊ីវ៉ាសឡាំជ្រើសរើសយកការរស់នៅរបៀបម៉េចហើយរ៉ាស៊ូលុលឡោះតែងតាំងមន្ត្រីរបស់ខ្លួនតែងតាំងរដ្ឋមន្ត្រីរបស់រ៉ាស៊ូលុលឡោះយ៉ាងរបៀបម៉េចដូច្នេះខ្ញុំសូមសង្ខេបនៅក្នុងគុតបាសនេះតាកតទៅនឹងអ្វីដែលបាននិយាយនៅអំបញ្ញមិញនេះថាតារ៉ាស៊ូលុលឡោះជ្រើសរើសយកការរស់នៅរបៀបម៉េចហើយនឹងមួយទៀតថាតារ៉ាស៊ូលុលឡោះតែងតាំងមន្ត្រីរបស់គាត់យ៉ាងដូចម្ដេចអ្វីដែលខ្ញុំនិយាយសំអាងទៅលើហាឌីសសំអាងទៅលើសិភៅប្រវត្តិសាស្ត្រមិនមែននិយាយតាមការចងចាំដោយគ្មានប្រភពច្បាស់លាស់នោះទេដូច្នេះខ្ញុំសូមលើកយកដំបូងយើងត្រូវដឹងថារ៉ាស៊ូលុលឡោះហិសឡឡោះអាឡៃហ៊ីវ៉ាសឡាំរស់នៅលើទុនយ៉ានេះមានរយៈពេលតែ63ឆ្នាំតែប៉ុណ្ណោះរ៉ាស៊ូលុលឡោះរស់នៅក្នុងទុនយ៉ានេះមានរយៈពេលតែ63ឆ្នាំតែប៉ុណ្ណោះហើយបុគ្គលរ៉ាស៊ូលុលឡោះហិសឡឡោះអាឡៃហ៊ីវ៉ាសឡាំត្រូវបានអល់ឡោះកំណត់ឲ្យជ្រើសរើសមិនដូចយើងសាមញ្ញត្រូវធ្វើអីមានសមត្ថភាពធ្វើអីធ្វើបាននោះទេតែរ៉ាស៊ូលុលឡោះត្រូវជ្រើសរើសតាមដែលអល់ឡោះសុបហានតាឡាកំណត់អល់ឡោះសុបហានតាឡាឲ្យពីរជម្រើសក៏ប៉ុន្តែត្រូវជ្រើសរើសយកតែមួយប៉ុណ្ណោះទី1រ៉ាស៊ូលុលឡោះត្រូវរស់នៅក្នុងនាមជានាប៊ីក៏ប៉ុន្តែក្នុងភាពជាសាមញ្ញបានន័យថាក្នុងនាមជានាប៊ីក៏ប៉ុន្តែត្រូវរស់ដូចគេដូចឯងរ៉ាស៊ូលុលឡោះដើរតាមសារ៉ាស៊ូលុលឡោះដេកខោអាវរ៉ាស៊ូលុលឡោះហូបចុករ៉ាស៊ូលុលឡោះរស់នៅប្រឈមនឹងការរិះគន់ប្រឈមនឹងការដៀលថ្មេះប្រឈមនឹងការធ្វើបុករុកម្នាញ់គ្រប់បែបយ៉ាងបានរស់នៅក្នុងភាពសាមញ្ញហើយជំរឿសមួយទៀតរ៉ាស៊ូលុលឡោះរស់នៅក្នុងនាមជានាប៊ីដូចគ្នាក៏ប៉ុន្តែអាចគ្រប់គ្រងអ្នកដតីបានអាចបញ្ជាអ្នកដតីបានមានទ្រព្យសម្បត្តិស្ដុកស្ដម្ភរស់នៅសាយសុខអស់មួយជីវិតជំរឿសពីរនេះរ៉ាស៊ូលុលឡោះរើសយកមួយបានតែប៉ុណ្ណោះដែលជីប្រអេចោះមកជួបរ៉ាស៊ូលុលឡោះប្រាប់ថាអល់ឡោះឲ្យជឿរើសយកមួយក្នុងចំណោមជីវិតក្នុងពីរនេះរ៉ាស៊ូលុលឡោះតបបានប្រសាប់តើដូចនៅក្នុងហាឌីសថាលើបលអាប់តានរ៉ាស៊ូលរ៉ាស៊ូលុលឡោះបានឆ្លើយតបទៅជីប្រអ៊ីលប្រាប់អល់ឡោះសុបហានតាអាឡាថាខ្ញុំសុកចិត្តរស់នៅក្នុងជីវភាពសាមញ្ញក្នុងជីនាមជារ៉ាស៊ូលុលឡោះតែក្នុងជីវភាពសាមញ្ញបានន័យថាខ្ញុំធ្វើដូចមនុស្សដទៃនេះជាការជឿរឹះរបស់រ៉ាស៊ូលុលឡោះជាបុគ្គលគំរូដែលយើងត្រូវតែដើរតាមឬគួរតែដើរតាមមានចំណុចមួយចំនួនរ៉ាស៊ូលុលឡោះជឿរឹះយកការរស់នៅជានាប៊ីហើយជាជនសាមញ្ញឥឡូវយើងត្រឡប់ទៅមើលការតែងតាំងរបស់រ៉ាស៊ូលុលឡោះមន្ត្រីរបស់លោកមុននឹងរ៉ាស៊ូលុលឡោះសាឡាឡោះអាឡៃហ៊ីវ៉ាសឡាំហិជរ៉ាទៅកាន់មឌីណាដោយសារតែពួកគូរ៉ៃសធ្វើទុកបុកម្នេញដោយសារតែពួកគូរ៉ៃសបណ្ដេញចេញពីផ្ទះរ៉ាស៊ូលុលឡោះរកទីតាំងមួយដើម្បីធ្វើជាកន្លែងសម្រាប់អប់រំមនុស្សសម្រាប់កសាងមនុស្សអាចឈានទៅសម្រាប់កសាងប្រទេសមួយចេញពីតំបន់មួយនោះរ៉ាស៊ូលុលឡោះក៏បានត្រឡេកមើលសហបតណាម្នាក់ដែលមានជំនាញខាងអប់រំជំនាញខាងពន្យល់ជំនាញខាងបញ្ចុះបញ្ចូលពេញជំនាញខាងបកស្រាយនៅហូគុំអ៊ីស្លាមដល់មនុស្សនៅទីនោះមុសអាត់ប៊ិនអ៊ូម៉ៃររ៉ាឌីយ៉ាឡោះអានហូមុសអាត់ប៊ិនអ៊ូម៉ៃរ
ដែលរ៉ាស៊ូលុលឡោះបានប្រសិទ្ធិថាវកានសាបានអះសានលមវអានអមានិអមះពីអះលមកកាម៉ូសអាប់ប៊ីនអ៊ូម៉ៃរគឺជាយុវជនម្នាក់ដែលមានរូបរាងសង្ហាបំផុតរ៉ាស៊ូលុលឡោះថាដែលមានរូបរាងសង្ហាបំផុតហើយស្ថិតក្នុងជីវភាពរស់នៅដល់ប្រសើរគ្មានណាដូចនៅក្នុងទីក្រុងមកកាម៉ូសអាប់ប៊ីនអ៊ូម៉ៃរគឺជាបុគ្គលដែលមានជំនាញខាងអុសទៀងគឺជាបុគ្គលដែលមានជំនាញខាងតាវ៉ាគឺជាបុគ្គលដែលមានជំនាញដែលមានចំណេះដឹងច្បាស់លាស់ក្នុងការអប់រំមនុស្សរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសល្លាមបានបញ្ជូនគាត់ទៅកាន់ទីក្រុងមាទីណាម៉ូសអាប់ប៊ីនអ៊ូម៉ៃរបានទៅពន្យល់មនុស្សនៅទីមាទីណាបានទៅប្រាប់អំពីអ្វីដែលកើតឡើងចំពោះរ៉ាស៊ូលុលឡោះបានទៅពន្យល់អំពីអ្វីដែលហៅថាហូគុំអ៊ីស្លាមម៉ូសអាប់ប៊ីនអ៊ូម៉ៃរបានអូសទាញបានមនុស្សយ៉ាងច្រើនក្រៃលែងម៉ូសអាប់ប៊ីនអ៊ូម៉ៃរគាត់បានបង្រៀនមនុស្សឲ្យចេះអល់កុរអានគាត់បង្រៀនមនុស្សឲ្យចេះសូត្រឲ្យចេះហូគុំតាជីវិតឲ្យចេះម៉ាក់រិចឲ្យចេះហូគុំអ៊ីស្លាមលៈនឹងលៈដែលរ៉ាស៊ូលុលឡោះសរសើរបុគ្គលមូលីថាជាមនុស្សដែលពូកែខាងអូសទាញមនុស្សខាងតាវ៉ាស់ទៅកាន់អល់ឡោះស៊ុបហានវតាអាឡាម៉ូសអាប់ប៊ីនអ៊ូម៉ៃរទទួលមរណភាពនៅឆ្នាំទី3ហិជរានៅសង្គ្រាមមួយហៅថាសង្គ្រាមអូហុតម៉ូសអាប់ប៊ីនអ៊ូម៉ៃរម្នាក់ក្រោយមកទៀតរ៉ាស៊ូលុលឡោះក៏បានភៀសខ្លួនទៅកាន់មាទីណាហើយពេលនោះដោយសារតែពួកកូរ៉ៃសគ្រប់គ្រងនៅតំបន់មក្កាហើយមាទីណាគ្រប់គ្រងដោយរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិវ៉ាសល្លាមទាំងពីរភាគីមិនត្រូវគ្នាឡើយខាងកូរ៉ៃសមិនអនុញ្ញាតឲ្យមនុស្សដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់រ៉ាស៊ូលុលឡោះចូលទីក្រុងមក្កាជាដាច់ខាតឯមនុស្សនៅក្រោមការគ្រប់គ្រងរបស់ពួកកូរ៉ៃសក៏មិនអាចចូលទៅមាទីណាបានដែរដូច្នេះរ៉ាស៊ូលុលឡោះត្រូវការមនុស្សម្នាក់ដើម្បីទៅចរចាដើម្បីទៅរកកិច្ចព្រមព្រៀងមួយដើម្បីឲ្យរឿងនេះរស់លើសន្តិភាពជាមួយគ្នារ៉ាស៊ូលុលឡោះបានជ្រើសរើសយកអូស្មានប៊ីនអាហ្វានរ៉ាឌីយ៉ាឡោះអានហ៊ូអូស្មានប៊ីនអាហ្វានគឺជាបារោះទុនភ្លុនសម្ដីរាក់ទាក់រាល់អ្នកទាំងឡាយដែលបានសន្ទនាជាមួយអូស្មានតែងតែស្ដាប់អូស្មានសរសើរអូស្មានដាច់ពីមាត់អូស្មានជាមនុស្សរាក់ទាក់សុភាពរាបសារសម្ដីពីរោះធ្វើឲ្យអ្នកស្គូសន្ទនាជាមួយគ្នាចូលចិត្តរបស់គាត់ដូច្នេះរ៉ាស៊ូលុលឡោះបានបញ្ជូលអូស្មានទៅចរចាដែលយើងទទួលស្គាល់ថាជាកិច្ចព្រមព្រៀងអល់ហ៊ូដៃបៀកិច្ចព្រមព្រៀងអល់ហ៊ូដៃបៀដែលកើតនៅឆ្នាំទី6ហិជរាកិច្ចព្រមព្រៀងអល់ហ៊ូដៃបៀត្រូវបានចរចារកសន្តិភាពរវាងភាគីមន្ត្រីរបស់រ៉ាស៊ូលុលឡោះនឹងភៀកគីកូរ៉ៃសដែលបានបញ្ជូនមកជួបគ្នានៅអលហ៊ូដៃបៀនៅពេលនោះសង្ខេបថាលទ្ធផលនៃកិច្ចចរចាទទួលបាន2ទី1ផ្អាកសង្គ្រាមរយៈពេល10ឆ្នាំបានន័យថាសង្គ្រាមមិនអាចកើតឡើងរវាងកូរ៉ៃសហើយនឹងរ៉ាស៊ូលុលឡោះពុំអាចសង្គ្រាមកើតឡើងរយៈពេល10ឆ្នាំទី2បើកចំហព្រំប្រទល់បានន័យថាអ្នកដែលរស់នៅក្នុងពួកកូរ៉ៃសអ្នកដែលរស់នៅក្នុងរ៉ាស៊ូលុលឡោះក៏អាចចូលគ្នាធ្វើចំនួនជាមួយគ្នាបានមិនអាចមានការហាមគាត់គ្នាបានទេដូច្នេះសមិទ្ធផល2យ៉ាងនេះគឺអាចនិយាយបានថាបានដោយសារអ្វីដៃអូស្មានប៊ីនអាហ្វានរ៉ាឌីយ៉ាឡោះអានហ៊ូដែលរ៉ាស៊ូលុលឡោះបញ្ជូនទៅឲ្យចរចាជាមួយបូកូរ៉ាសនេះបុគ្គលទី2បុគ្គលទី3ក្រោយពីអ៊ីស្លាមទទួលបានស្ថិរភាពគ្រប់គ្រាន់បានន័យថារ៉ាស៊ូលុលឡោះមានមុខមានមាត់នៅចំពោះពួកកូរ៉ៃសបានន័យថាអាចនិយាយគ្នាមួយទៅលើមួយបានអាចមានឈរជើងជាប្រទេសមួយរឹងមាំបាន
ដូច្នេះរ៉ាស៊ូលឡោះបានកលិចមើលឃើញមួយផ្នែកទៀតគឺសេដ្ឋកិច្ចតើយើងស្ថិរភាពបានដោយខ្វះឬក៏ដោយទុនខ្សោយផ្នែកសេដ្ឋកិច្ចបានដែរទេគឺមិនអាចទេលុះត្រាតែសេដ្ឋកិច្ចនៅក្នុងប្រទេសសុខស្ដារតែសេដ្ឋកិច្ចនៅក្នុងលំបន់នៅក្នុងរដ្ឋមួយរឿងមួយទៅអាចប្រឈមនឹងអ្វីគ្រប់យ៉ាងអាចការពារទឹកដីបានរ៉ាស៊ូលឡោះក៏បានសម្លឹងមើលឃើញម្នាក់ទៀតដែលពេលនោះយើងទទួលស្គាល់ថាអាប់ដុរ៉ាម៉ានប៊ិនអោហ្វអាប់ដុរ៉ាម៉ានប៊ិនអោហ្វគឺជាអ្នកចំនួនមួយដល់3នៅក្នុងចំណោមពួកគូរ៉ៃអាប់ដុរ៉ាម៉ានពួកអោហ្វពួកអោសអាប់ដុរ៉ាម៉ានប៊ិនអោហ្វអតីតកាលគឺជាអ្នកចំនួនមួយដល់ធំនៅក្នុងលំបានគូរ៉ៃនៅក្នុងលំបានមក្កាគាត់ក៏បានភៀសខ្លួនមកជាមួយរ៉ាស៊ូលឡោះសាឡាឡោះអាលៃសាឡាំពេលនោះរ៉ាស៊ូលឡោះក៏បានធ្វើឲ្យធ្វើជាបងប្អូនរវាងអាប់ដុរ៉ាម៉ានប៊ិនអោហ្វហើយនឹងបុគ្គលម្នាក់ទៀតអាន់សារីដែលមានឈ្មោះថាសាអាត់អ៊ីប្នូរ៉ាបៀសាអាត់អ៊ីប្នូរ៉ាបៀគឺជាបងប្អូនធัวជាមួយអាប់ដុរ៉ាម៉ានប៊ិនអោហ្វចាអាប់ដុរ៉ាម៉ានប៊ិនអោហ្វភៀសខ្លួនមកដល់ម៉ាឌីណានៅពេលនោះសាអាត់ប៊ិនអារ៉ាបៀគាត់បាននិយាយទៅកាន់អាប់ដុរ៉ាម៉ានប៊ិនអោហ្វយ៉ាប់ដុរ៉ាម៉ានប៊ិនអោហ្វយើងខ្លះជាបងប្អូនធัวនឹងគ្នាដូច្នេះខ្ញុំជាអ្នកដែលមានជាងគេនៅក្នុងម៉ាឌីណាសាអាត់គាត់ថាគាត់ជាអ្នកមានតែគេក្នុងម៉ាឌីណាខ្ញុំសូមចែកបែងចែកប្រាក់របស់ខ្ញុំពាក់កណ្ដាលទៅឲ្យអាប់ដុរ៉ាម៉ានប៊ិនអោហ្វក៏ប៉ុន្តែអាប់ដុរ៉ាម៉ានប៊ិនអោហ្វរ៉ាឌីយ៉ាឡោអានហ៊ូគាត់បានមានប្រសាសន៍ថាលាហាជាតុលលីហ្វីដាលិកហលមិនស៊ូគិនហ្វីហ៊ីតិយ៉ារ៉ោះអាប់ដុរ៉ាម៉ានប៊ិនអោហ្វគាត់បានប្រាប់ថាខ្ញុំអត់ត្រូវការទ្រព្យសម្បត្តិដល់អ្នកឯងឲ្យទេយើងជាបងប្អូនគ្នាមែនប៉ុន្តែខ្ញុំអត់ត្រូវការទ្រព្យសម្បត្តិទេក៏ប៉ុន្តែត្រៃឡែកអ្នកឯងត្រូវប្រាប់ខ្ញុំថាមានផ្សារដើម្បីធ្វើចំនួនដែរទេក្នុងម៉ាឌីណានេះមានផ្សារដើម្បីធ្វើចំនួនដែរទេពីព្រោះខួរក្បាលរបស់អាប់ដុរ៉ាម៉ានប៊ិនអោហ្វពូកែជំនាញនិងមានចំណេះគ្រប់គ្រាន់ក្នុងការធ្វើចំនួនដូច្នេះសាអាត់បានប្រាប់ថានៅមានក្នុងម៉ាឌីណានេះមានផ្សារមួយឈ្មោះថាអាល់ហ្វៃនូកគឺជាផ្សារដែលសម្បូរដោយគ្រឿងអលង្ការរបស់ស្ត្រីគឺជាផ្សារដែលសម្បូរដោយគ្រឿងសព្វាវុធដែលកាលនោះធ្វើសព្វាវុធហើយពីណាចង់ទៅទិញអាវក្រោះចង់ទៅទិញដាវចង់ទៅទិញគ្រឿងធ្វើសង្គ្រាមនៅផ្សារមួយគេហៅថាស្មាសាអលបៃនូកដូច្នេះអាប់ដុរ៉ាម៉ានប៊ិនអោហ្វគាត់បានសិក្សាអំពីទំនិញនាំចូលនៅក្នុងទីផ្សារនេះហើយទំនិញដែលនាំចេញពីទីផ្សារនេះទៅកាន់ផ្សារផ្សេងទៀតរហូតដល់ចុងក្រោយអាប់ដុរ៉ាម៉ានប៊ិនអោហ្វក្លាយទៅជាបុគ្គលម្នាក់ជួយទំនុកទំរងដល់ទាហានមូស្លីមគ្រប់បែបយ៉ាងស្ទើរតែគ្រប់បែបយ៉ាងក្នុងសម័យរ៉ាស៊ូលុលឡោះអ៊ីសឡាឡោះអាលីវ៉ាសាឡាំរហូតដល់រ៉ាស៊ូលុលឡោះបានសុំទូអានៅក្នុងហាឌីសមួយរ៉ាស៊ូលុលឡោះបានប្រសិទ្ធថាبارك الله لك فيما اعطيت وبارك الله لك فيما امسكت សូមអល់ឡោះសុបហានតាអាឡាធ្វើឲ្យអ្នកឯងមានបរិការបានធ្វើឲ្យមានភាពរីកចម្រើនបន្ថែមទៀតរាល់អ្វីដែលអ្នកឯងឲ្យមកយើងបានផ្ដល់ជាគ្រឿងសព្វាវុធផ្ដល់ជាថវិកាទំនុកទំរងដល់ទាហានរបស់មូស្លីមចំនួននោះហើយសូមអល់ឡោះធ្វើឲ្យអ្នកឯងមានបរិការឬក៏ធ្វើឲ្យអ្នកឯងមានសេចក្តីរីកចម្រើនភាពរីកចម្រើននៅអ្វីដែលអ្នកឯងកំពុងតែមាននៅក្នុងខ្លួនរបស់អ្នកឯងតទៅទៀតអ៊ីខ្វានមូស្លីមអ្វីដែលខ្ញុំចង់និយាយឃើញថារ៉ាស៊ូលុលឡោះគាត់បានតែងតាំងមន្ត្រីរបស់គាត់ទៅតាមមុខជំនាញរបស់គាត់របស់ពួកគេដូចទៅក្នុងហាឌីរ៉ាស៊ូលុលឡោះបានប្រសិទ្ធថាហាឌីអានអាប៊ីមូសាអលអាសអារីរ៉ាឌីយ៉ាឡោហ៊ូអានហូកាលកាលរ៉ាស៊ូលុលឡោះសល្លឡោះអាលៃវ៉ាសាឡាំអិនណាវ៉ាល់ឡោហ៊ឡានូវលីហាដាលអាម៉ាលា أحدا سأله أو أحدا
haras alaih របស់ Bukhari wa Muslim Hadith Abi Musa al-Ash'ari គាត់បានមានប្រសាសន៍ថា Rasulullah sallallahu alaihi wasallam គាត់បានប្រសាសន៍ទៅថា Wallahi ខ្ញុំសុំស្បត់ Rasulullah គាត់ថាខ្ញុំសុំស្បត់ទៅចុះយើងបានន័យថា Rasulullah តំណាងឲ្យសាសបាត់ទាំងឡាយពុំតែងតាំងដល់នរណាម្នាក់នៅបច្ចការដូចដែលបានរៀបរាប់អំបញ្ញមិញបច្ចការដែលតវ៉ាបច្ចការចរចាលក្ខនឹងលក្ខបានន័យថាយើងមិនបានផ្ដល់ឬតែងតាំងមន្ត្រីណាម្នាក់ដោយសារតែពួកគេស្នើសុំមកដល់យើងនោះទេបានន័យថាគាត់មិនតែងតាំងអ្នកដែលមកស្នើសុំដល់គាត់នោះទេអូហារ៉ាសាន់អាឡៃឬក៏មន្ត្រីនោះមានចំណាប់អារម្មណ៍ខ្លាំងរហូតដល់ធ្វើឲ្យយើងយល់ថាគេចង់បានតំណែងនោះក៏ទេដែរដូច្នេះរ៉ាសូលុលឡោះជឿរឹសបុគ្គលដែលមានជំនាញច្បាស់លាស់មិនតែប៉ុណ្ណោះបុគ្គលនោះមិនចាប់អារម្មណ៍ទៀតផងនៅកិច្ចការដែលរ៉ាសូលុលឡោះតែងតាំងតែប៉ុន្តែក្រោយពីការតែងតាំងបុគ្គលទាំងនេះត្រូវតែបំពេញកាតព្វកិច្ចរបស់ខ្លួនតាមការបញ្ជារបស់ថ្នាក់លើអ៊ីខ្វានមូស្លីមីននៅចំណុចនេះនឹងសុំសួរថាតើបុគ្គលដែលគ្មានសមត្ថភាពអាចស្នើសុំទៅថ្នាក់លើដើម្បីតែងតាំងខ្លួនឬប្រគល់តំណែងរបស់ខ្លួននៅតួនាទីដែលខ្លួនគ្មានសមត្ថភាពនោះបានដែរឬទេចម្លើយខ្ញុំសូមឆ្លើកយកហាឌីសរបស់អាប៊ីដាររ៉ាឌីឡាហ៊ូអាន់ហូអាប៊ីដារររ៉ាឌីឡាហ៊ូអាន់ហូអាប៊ីដារអល់ហ្គាហ្វារហ្គាហ្វារីគាត់បានមានប្រសាសន៍ថាគុលតយ៉ារ៉ាស៊ូលឡោះអាឡាតស្តាមីលូនីដោយសារតែចំនួននោះគឺរ៉ាស៊ូលឡោះតែងតាំងអ្នកនេះឲ្យធ្វើនេះអ្នកនោះឲ្យធ្វើនោះអាប៊ូដារអល់ហ្គាហ្វារីមកជួបរ៉ាស៊ូលឡោះយ៉ារ៉ាស៊ូលឡោះអាឡាតស្តាមីលូនីបាននិយាយថារ៉ាស៊ូលឡោះអត់តែងតាំងខ្ញុំខ្លះផងទេលឹងពេលទេឬពេលនោះរ៉ាស៊ូលឡោះកលវតរបាពីយតិហ៊ីអាឡាម៉ង់ឌីបីរ៉ាស៊ូលឡោះក៏បានយកដៃរបស់គាត់ដាក់លើស្មារបស់អាប៊ីដារសុំមកលយ៉ាអាប៊ីដារយ៉ាអាប៊ីដារអាប៊ូដារអិនណកតៃហ្វុនណាឯងមានភាពទន់ខ្សោយវ៉ាអិនណាហាអាម៉ាណាតួនាទីនឹងតំណែងវាជាទំនួលខុសត្រូវវ៉ាអិនណាហាយោមលកិយាមាហ៊ីស្យុនវ៉ានីដាមាហើយតួនាទីនឹងតំណែងនេះនៅថ្ងៃកិយាមាវាជាភាពអាម៉ាស់មួយនិងភាពបបលិសេរីមួយដ៏ធ្ងន់ធ្ងរអ៊ីលឡាលាឌីអខាហាបិហកហាលើកលែងតែបុគ្គលនោះទទួលតួនាទីទៅតាមសមត្ថភាពរបស់ខ្លួនវ៉ាត់កាលាឌីអាឡៃហ៊ីហ្វីហាហើយបុគ្គលនោះអនុវត្តទៅតាមបទបញ្ជាតែប៉ុណ្ណោះបានន័យថាគេឲ្យយើងធ្វើការអប់រំសិស្សយើងមិនអាចទៅដើរតួខាងអ្នកខាងទេសចរឬក៏ដើរតួខាងអ្នកធ្វើចំនួនផ្សេងផ្សេងបាននោះទេគឺធ្វើតាមតួនាទីដែលណាក់លើប្រគល់ឲ្យអ្នកឯងដូច្នេះវាជាវ៉ាអតុនអ៊ីម៉ាមណាវ៉ាវីរ៉ហ៊ីមឡោះក៏ថាវាជាការប្រមានមួយដ៏ធ្ងន់ធ្ងរសម្រាប់អ្នកទាំងឡាយដែលពុំមានសមត្ថភាពហើយស្នើសុំឲ្យថ្នាក់លើតែងតាំងនៅកិច្ចការដែលខ្លួនពុំអាចធ្វើបាននោះអ៊ីខ្វានមូស្លីមីនអ្វីដែលចង់ជម្រាបនៅថ្ងៃនេះគឺចង់និយាយថាបើសិនជាយើងចប់ពីថ្នាក់មហាវិទ្យាល័យយើងចប់ថ្នាក់ទី Master ចប់ថ្នាក់ពីដុកទ័រតែយើងពុំមានការងារធ្វើដោយសារតែយើងថ្មីថ្មោងពុំមានបទពិសោធន៍ជិះវៀងការអន់ចិត្តសពន់ចិត្តនៅក្នុងចំណុចនេះពីព្រះរ៉ាស៊ូលឡោះបានប្រសិទ្ធថាវ៉ាអិនណាខិសយុនវ៉ាន់ណាតាមាពីព្រោះវាទទួលលភៈអាម៉ាស់និងវបដិសរីជាខ្លាំងនៅថ្ងៃកិយាមាវាអាចជាភាពរីករាយវាអាចជាភាពសប្បាយនៅក្នុងទុនយ៉ា
ក៏ប៉ុន្តែភាពអាម៉ាស់នៅថ្ងៃកិយាម៉ាដោយសារតែភាពអសមត្ថភាពរបស់យើងក្នុងការកិច្ចការនោះសូមបងប្អូនកុំយល់ច្រឡំសូមបងប្អូនកុំយល់ច្រឡំអ៊ីស្លាមមិនហាមឃាត់ចំពោះការសុំឬស្នើសុំតួនាទីនោះទេអ៊ីស្លាមគ្រប់គ្រងបើសិនជាអ្នកឯងមានសមត្ថភាពទៅកាន់តួនាទីនោះអ៊ីស្លាមជំរុញឲ្យអ្នកឯងធ្វើបើសិនជាអ្នកដទៃពុំអាចធ្វើបានក្នុងពេលដែលអ្នកឯងអាចធ្វើបានតួនាទីនោះដូច្នេះសម្រាប់ការតាស់តឿនក្រៅរំលឹកគ្នាតែប៉ុណ្ណោះកុំឲ្យមានការអអន់ស្រពន់ចិត្តចំពោះថ្នាក់លើក្នុងពេលដែលយើងមានសមត្ថភាពក៏ប៉ុន្តែគេមិនតែងតាំងឬក៏យើងគ្មានសមត្ថភាពតែគេមិនតែងតាំងដូច្នេះកំហុសមិនមែនស្ថិតនៅលើបុគ្គលនោះទេតែសំខាន់អ្នកដែលអនុវត្តតែប៉ុណ្ណោះនាំមកជូនដោយប៉កាឡែនមានដីលោលក់ទីតាំងល្អជិតសាលាខេត្តត្បូងឃ្មុំថ្មីប្រកបដោយផាសុកភាពទិញបងរំលោះដោយគ្មានការប្រាក់ Farmix 3ផលិតផលរបស់ក្រុមហ៊ុន OF3 World Cambodia ក្រែមវីតាមីនសម្រាប់សម្ផស្សនិងសុខភាពប្រកបដោយគុណភាពនិងប្រសិទ្ធភាពពិតៗ